សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងធ្វើការសិក្សាមេរៀនបន្តគឺទាក់ទងជាមួយនឹងអក្សរសាស្ត្រខ្មែរយើងគឺទៅលើទ្រឹស្តីនៃអក្សរសិល្ប៍ថ្ងៃនេះគឺយើងនឹងលើកយកពីមេរៀនមួយដែលទាក់ទងជាមួយនឹងអក្សរសិល្ប៍បុរាណអញ្ចឹងអ្វីទៅជាអក្សរសិល្ប៍បុរាណគឺយើងមើលទាំងអស់គ្នាអក្សរសិល្ប៍បុរាណគឺជាស្នាដៃអក្សរសិល្ប៍ទាំងឡាយណាដែលមានទំនោរទៅរកអតិពលសាសនាគឺតាក់ទងជាមួយនឹងព្រាហ្មណ៍សាសនានិងពុទ្ធនិយមហើយដំណើររឿងគឺមិនឆ្លុះបញ្ចាំងពីជីវភាពរស់នៅរបស់មនុស្សពិតពិតនៅក្នុងសង្គមទេហើយយើងបានធ្វើការសិក្សារួចបង្ហាញពីតាក់ទងជាមួយនឹងអក្សរសិល្ប៍ព្រាហ្មណ៍និយមក៏ដូចជាតាក់ទងជាមួយនឹងអក្សរសិល្ប៍ពុទ្ធនិយមហើយយើងមើលតាក់ទងជាមួយនឹងមេរៀនរបស់យើងគឺអក្សរសិល្ប៍បុរាណរបស់យើងគឺតាក់ទងជាមួយនឹងសាស្ត្រាល្បែងគឺមានពីរប្រភេទគឺអក្សរសិល្ប៍ព្រាហ្មណ៍និយមនិងអក្សរសិល្ប៍ពុទ្ធនិយមដូច្នេះគឺយើងអត់ធ្វើការសិក្សាច្រើនទេនៅក្នុងវីដេអូនេះគឺចង់បញ្ជាក់តែទៅលើអក្សរសិល្ប៍បុរាណយើងគឺនិយមន័យហើយបើសិនបើយើងចង់យល់ច្បាស់ទៅលើអក្សរសិល្ប៍បុរាណរបស់យើងគឺតាក់ទងជាមួយនឹងអក្សរសិល្ប៍ព្រាហ្មណ៍និយមហើយនិងពុទ្ធនិយមគឺយើងអាចមើលទៅលើវីដេអូមុនបានតែយើងធ្វើការសិក្សាតែប៉ុណ្ណេះទៅលើអក្សរសិល្ប៍បុរាណតែប៉ុណ្ណោះអរគុណចំពោះការទស្សនាសូមជម្រាបលា